សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនៅអូតូនិយមស្ដីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី16ដល់ថ្ងៃទី27ខែសីហាឆ្នាំ2023ព្រះរាជាណាចក្រកម្ពុជានិងទទួលឥទ្ធិពលខ្សោយពីប្រព័ន្ធសម្ពាធទាបITCZ អូបន្លាយលើភាគខាងជើងប្រទេសវៀតណាមថៃនិងឡាវជាមួយនឹងខ្យល់មូសុងនិរតីក្នុងកម្រិតពីខ្សោយទៅបង្គួរលក្ខណៈទាំងនេះនឹងធ្វើឲ្យ 1. តំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបអបរមាមានពី21ទៅ32អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅ39អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅមធ្យមនៅបង្គួរដោយផ្នែកខ្លះលីឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ 2. តំបន់ខ្ពង់រាបសីតុណ្ហភាពអបអបរមាមានពី21ទៅ21អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅ31អង្សាសេ អាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលីឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ 3. តំបន់មាត់សមុទ្រសីតុណ្ហភាពអបអបរមាមានពី22ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពី9ទៅ31អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលីឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់នៅលើផ្ទៃសមុទ្រអាចមានភ្លៀងខ្យល់និងរលកសមុទ្រកម្ពស់មធ្យមអាស្រ័យដូចបានជម្រាបជូនខាងលើ សូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនៅឧតុនិយមថ្ងៃទី15ខែសីហាឆ្នាំ2023សូមអរគុណ